ពីខ្ញុំមកពីអាមេរិកបាត់បានរៀបរាប់ខ្លះៗពីការរស់នៅស្រុកខ្មែរហេចង់ឲ្យប្រជាជនខ្មែរនៅអាមេរិកដឹងដឹងយ៉ាងណាអីអាមេរិកណាគេមិនដឹងណាហ្នឹងខ្លះគេអត់ដឹងគេចង់មកដែរគេចង់បានinformation ពីនេះអីអញ្ចឹងដូច្នេះមួយខែមីនីមមមីនីមម1,000 ហើយអានឹងមានផ្ទះខ្លួនឯងបានយើងឲ្យនឹងជីមានផ្ទះខ្លួនឯងបើយើងជួលមួយពាន់អត់គ្រាន់ទេនឹងហើយនោះនេះជួលផ្ទះអីសម្រាប់ពីរនាក់យាយតាអីមួយខែគេយកប្រមាណនេះស៊ីសងយើងចង់នៅផ្ទះរបៀបម៉េចហ្នឹងហើយយើងនៅវិឡាគាត់ធម្មតាធម្មតាដែលក្នុងរយៈពេលហ្នឹងគាត់មានតែមួយពាន់ចឹងណាក្នុងរយៈពេលហ្នឹងបើជួលផ្ទះគេមានតែមួយពាន់ហ្នឹង แต่บ่ถ้าจูลบ้านจังหาสับ100เอ๊ะจังนึกแต่ละแวงแต่ไอ้จังเติ้อันนั้นเวจะบ้านน่ะอันนั้นคอนมารู้แต่យើងมนุษย์สกฝ่ายบ่ในระเบียบจังบ่ได้มาก็บ้านนี่บ่บ้านคือบ้านครูนี่ไอ้គេมึงยีเยอะแม่นน่ะฝ่ายฉับไปตําไรนี่จังมาไปสกแขวให้จังมาตื้อให้มาหามจังนิ่งแขว มีอัดเด้มีถ้าบ่มาสกฝ่ายมีอัดบ้านตุ๊จับรวมอัดบ้านดุ๊นៅอเมริกอัดมาเสียดักยังมาយើងមានสั้นบ่มสั้นห้ามสั้นเจียตู้ตะกอได้ชนะโดยตะกาในอเมริกจังยังไงให้ข้อគ្នាយ៉ាងម៉េចการรวมនៅក្នុងอเมริกให้สกฝ่ายข้อគ្នាทรงทางเรื่องอเมริกเรื่องญำเรื่อง ដែលលេបបាក់ឬញ៉ាំទឹកដែលបើសិនជានៅសក់ខ្មែរវាស្រួលតែបើនៅអាមេរិកយើងនៅទីក្រុងដែលសម្បូរពេញដល់ខ្មែរ community ខ្មែរអញ្ចឹងវាសម្បូរហើយប៉ុន្តែវាថ្លៃបើនៅថ្លៃជាងយើងនៅហ្នឹងហើយអញ្ចឹងការចំណាយអីមួយខែម្នាក់ឯងឬក៏ពីរនាក់អីគាត់មិនថ្លៃញ៉ាំអស់ហើយបងប្អូន វាស៊ីសងយើងចង់ញ៉ាំឆ្ងាញ់ហ្នឹងហើយវាមានពេលឆ្ងាញ់វាមានពេលធម្មតាមានពេលមួយខែមួយពាន់អានេះបើចង់ញ៉ាំឆ្ងាញ់ដល់ខែមួយពាន់ឆ្ងាញ់ល្មមមិនមែនឆ្ងាញ់តែហ្នឹងពាន់ដូចយើងញ៉ាំអញ្ចឹងណាដូចខ្ញុំញ៉ាំកាពិញ៉ាំអីអញ្ចឹងមួយខែមកអស់លីងអីអត់ញ៉ាំដែរ អរលីងមកអីអីខ្ញុំចង់ទៅស្វាយហ្នឹងឯងកាពិហ្នឹងមែនគ្រឿងវាមែនបុកកាពិកាពិអញ្ចឹងទេណាមែនដាក់អីខ្លះអីមានតាំងពីតាគាធៀមតាំងពីស្ដែកដីដែកដីទុំសតទុំសតទុំក្រហមមានដាក់លេខអើចាចាដាក់ដែរដាក់តិចតិចទេតែអាចដាក់តិចតិចទៅហើយនឹងស្ករស្ករ ប៉ុន្តែរសជាតិមិនអိုင်းល្អអ្នកខ្ញុំវាអត់ប្រៃពេកលមមវាអត់ចូលចិត្តប្រៃពេកពួកឯងយើងលើពេញហ្នឹងគេចិត្តផ្អែមអរគុណមានច្រើនដែលបានផ្ដល់នូវការសម្ភាសន៍អតិថិជនក្នុងជួនដល់បងប្អូនដែលនៅខ្មែរនៅស្រុកអាមេរិកហ្នឹងហើយអត់មានដាក់នេះឲ្យមានតំណែងតំណងអីចង់ស្គាល់គាត់ហ្នឹងហើយតែចង់មកសួរគាត់ហ្នឹងហើយតាមរយៈខ្ញុំក៏បាន មកនេះដាក់ធៀបអញទីមកនេះដាក់ឲ្យគាត់មកដងអញ្ចឹងណា